OK ថ្ងៃនេះគឺមានសេះប្រយុទ្ធមួយបាទសេះប្រយុទ្ធនេះគឺមិនមែនសេះប្រយុទ្ធលបឿនទេសេះប្រយុទ្ធ touring បាទហើយ touring នេះគឺ touring មិនធម្មតាទេ touring មកពីប៉ូឡូញបាទ Poland បាទហើយគាត់នឹងគឺជាអ្នកទី2ឯងដែលមកដល់ទីនេះហើយតាមការ recommend ផង Rafael Rafael ហ្នឹងគឺជួបគ្នាកាលពីឆ្នាំមុនគាត់ជិះកង់ពីស្រុកខ្មែរទៅឡាវទៅវៀតណាម ហើយគាត់ទៅស្រុកគាត់មួយរយៈហើយឥឡូវនេះគឺគាត់នៅវៀតណាមហើយគាត់ជួបគ្នានៅវៀតណាមដើរលេងជាមួយគ្នាពីអាទិត្យនៅវៀតណាមឥឡូវគាត់មកដល់សៀមរាបហើយហើយគាត់ក៏នេះដែរបាទ OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនេះគឺមានកង់ gravel bike មួយរបស់ជំរាបប៉ូឡូញដែលគាត់ជិះពីអឺរ៉ុបរហូតដល់អាស៊ីជាពិសេសហ្នឹងគឺមកដល់អាស៊ីអាគ្នេយ៍យើងហើយនៅអាស៊ីអាគ្នេយ៍យើងហ្នឹងគឺគាត់អត់អាចហោះគាត់អាចជិះចូលភូមិបានទេគាត់ទៅហោះឡូងហើយក៏គាត់ទៅជិះនៅវៀតណាមឥឡូវនេះគឺមិនដល់សៀមរាបហើយបាទឥឡូវ gravel bike ហ្នឹងគឺមានការពេញនិយមមែនទែនចំពោះអ្នកដែលជិះកង់ផ្លូវឆ្ងាយជាពិសេសគឺអ្នកដែលចូល touring ដែលមានច្បាប់មាន holiday នៅអឺរ៉ុបគឺគេស្រួលមែនទែនមានន័យថាគេអាចយក holiday គេ7ខែ5ខែ6ខែរួចគេចាប់ដើមទៅធ្វើការវិញហើយអញ្ចឹងគឺ amazing មួយម្ចាស់កង់នេះគឺគាត់មានពេល7ខែសម្រាប់ជិះកង់ផ្សងព្រេងជួនកាលការជិះផ្សងព្រេងហ្នឹងគឺអាចឲ្យផ្លាស់ប្ដូរវាសនាគាត់ទៀតគឺគាត់អាចដឹងពីជីវភាពដឹងពីអ្វីជួបមនុស្សជាច្រើនគាត់ដឹងពីចំណេះដឹងផ្សេងផ្សេងហើយជាពិសេសគឺអាចឲ្យគាត់សម្រេចចិត្តថាអ្វីដែលគាត់ចូលចិត្តអ្វីដែលគាត់ចង់ធ្វើគឺច្រើនអញ្ចឹងហើយបានពួកបរទេសគឺចូលចិត្ត touring មែនទែនកង់ប្រភេទនេះគឺជាប្រភេទកង់ gravel Marin 1 series គឺជាប្រភេទទូភេទតួស្រាលផងដែរហើយវាអាចធ្វើដំណើរផ្លូវឆ្ងាយបានច្រើនហើយបើប្រព័ន្ធលេខវាហ្នឹងគឺប្រើផាន់ Shimano Claris ហើយ Shimano Claris នៅកន្លែងនេះនេះគឺគេប្រើប្រភេទអាខាងខ្សែនៅឡើយទេគេប្រើ mechanical ច្រើនហើយបើយើងនិយាយសម្បកវាគឺជាប្រភេទសម្បក 700C គុណនឹងបើយើងមកមើលលីបវាហ្នឹងគឺលីប8លេខ8លេខខាងក្រោយហើយនឹង2លេខខាងមុខហើយអាលេខខាងមុខហ្នឹងគឺវាមាន2គឺ 34T 34ថ្មិញហើយនឹង50ថ្មិញឥឡូវនេះគឺបងប្អូនដែលអាចធ្វើដំណើរផ្លូវឆ្ងាយចង់បាន off road on road គឺអាចប្រើ gravel បានបើយើងប្រើគក់ពីច្រើនគឺយើងអាច off road បានទេពីច្រើនគឺយើងនៅលើតែផ្លូវកស៊ូតែបើប្រើ gravel ដូចពួកនេះគឺធានាមកឆ្ងាញ់។